ដំណើរទស្សនកិច្ចរបស់លោកโจไบเดนនៅក្នុងប្រទេសវៀតណាមបានក្លាយជាចំណុចតាមដានមួយរបស់ប្រទេសនានានៅក្នុងតំបន់តើមេដឹកនាំសហរដ្ឋអាមេរិកបានធ្វើអ្វីខ្លះក្នុងដំណើរទស្សនកិច្ចនេះនិងតើប្រទេសវៀតណាមទទួលបានអ្វីខ្លះមកវិញជុំវិញដំណើរទស្សនកិច្ចរបស់មេដឹកនាំអាមេរិកលោកโจไบเดนលោកម៉ាញ៉ារ៉េតធ្វើសេចក្តីអរិកា ដំណើរទស្សនកិច្ចរបស់លោកโจไบเดนក្នុងវៀតណាមមានផលចំណេញឬខាតអ្វីខ្លះវៀតណាមនិងអាមេរិកបានបង្កើនទំនាក់ទំនងទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយប្រធានាធិបតីអាមេរិកលោកโจไบเดนបានធ្វើដំណើរទៅកាន់ប្រទេសវៀតណាមដើម្បីការចុះហត្ថលេខាឬការបង្កើនទំនាក់ទំនងនេះដែលคล้ายជាព្រឹត្តិការណ៍ថ្មីមួយទៀត ដែលคล้ายជាព្រឹត្តិការណ៍ថ្មីមួយទៀតដែលមេដឹកនាំសហរដ្ឋអាមេរិករូបនេះកំពុងព្យាយាមដាវឲ្យហួសពីអតីតកាលដ៏ជូរចត់បន្សល់ទុកដោយអតីតកាលសហរដ្ឋអាមេរិកក្នុងសង្គ្រាមវៀតណាមគោលបំណងនៃដំណើរទស្សនកិច្ចនេះគឺដើម្បីពង្រីកផ្លូវនៃកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មនិងបច្ចេកវិទ្យាព្រមទាំងជំរុញសមត្ថភាពរបស់វៀតណាម ក្នុងការប្រយុទ្ធប្រឆាំងនឹងអូក្រិដ្ឋកម្មក្នុងតំបន់និងឆ្លងដែននិងការស្វែងរកដៃគូក្នុងតំបន់ដើម្បីការទប់និងប្រជែងឥទ្ធិពលរបស់សាធារណរដ្ឋប្រជាមានិតចិនដំណើរទស្សនកិច្ចនេះបានទន្ទឹមនឹងអ្វីដែលមានការចោទប្រកាន់និយាយថាប្រទេសចិនបានប្រើឥទ្ធិពលរបស់ខ្លួនគំរាមកំហែងក្នុងតំបន់ក្នុងនោះក៏រួមមានទាំងប្រទេសវៀតណាមផងដែរ ប្រទេសវៀតណាមមានចំនួនទឹកដីជាមួយចិនខណៈដែលសហរដ្ឋអាមេរិកគឺជាប្រទេសមហាអំណាចមួយដែលកំពុងប្រជែងឥទ្ធិពលក្នុងតំបន់នេះជាមួយនឹងប្រទេសចិនសហរដ្ឋអាមេរិកត្រូវគេឃើញថាបានព្យាយាមដើរបញ្ចុះបញ្ចូលប្រទេសទាំងឡាយណាដែលមានចំនួនជាមួយនឹងប្រទេសចិននោះត្រូវហ៊ានងើបឡើងតទល់ប្រឆាំងដោយសហរដ្ឋអាមេរិកនឹងធ្វើជាចន្ទុលពីក្រោយខ្នង ដើម្បីជួយការពារដូចជាករណីក្នុងកោះតៃវ៉ាន់នោះជាដើមតើសហរដ្ឋអាមេរិកធ្វើអ្វីខ្លះដើម្បីការអូសទាញវៀតណាមក្នុងដំណើរទស្សនកិច្ចនេះលោកโจไบเดนនៅក្នុងដំណើរទស្សនកិច្ចក្នុងប្រទេសវៀតណាមកាលពីថ្ងៃអាទិត្យបានចុះកិច្ចព្រមព្រៀងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជាមួយវៀតណាមដែលជាផ្នែកមួយនៃកិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោន កំពុងព្យាយាមពង្រឹងបណ្ដាញសម្ព័ន្ធមិត្តរបស់ខ្លួននៅអាស៊ីនិងប៉ាស៊ីហ្វិកក្រោមហេតុផលដែលសហរដ្ឋអាមេរិកបាននិយាយថាដើម្បីការទប់ទល់នឹងឥទ្ធិពលរបស់ប្រទេសចិនដែលកាន់តែកើនឡើងសហរដ្ឋអាមេរិកបានវិនិយោគជាច្រើនក្នុងការកសាងសម្ព័ន្ធភាពរបស់ខ្លួននៅអាស៊ីនិងប៉ាស៊ីហ្វិកដែលជាផ្នែកមួយនៃយុទ្ធសាស្ត្រតំបន់ ឥណ្ឌូ-ប៉ាស៊ីហ្វិករាប់បញ្ចូលទាំងវេទិកាកិច្ចសន្តិនិសន្តិសុខគ្វាតជាមួយប្រទេសឥណ្ឌាអូស្ត្រាលីនិងជប៉ុននិងកិច្ចព្រមព្រៀងអូឃុសជាមួយប្រទេសអង់គ្លេសនិងអូស្ត្រាលីផងដែរប៉ុន្តែលោកโจไบเดนនៅតែបន្តអះអាងថាសហរដ្ឋអាមេរិកពុំបានព្យាយាមប្រជែងគ្នាជាមួយនឹងប្រទេសចិនឡើយប៉ុន្តែគ្រាន់តែចង់បង្កើតមូលដ្ឋានច្បាប់ឲ្យបានច្បាស់លាស់ សម្រាប់ទំនាក់ទំនងរវាងប្រទេសទាំងពីរតែប៉ុណ្ណោះលោកโจไบเดนបានថ្លែងក្នុងវេទិកាមួយនៅវៀតណាមដោយបញ្ជាក់ថាខ្ញុំមិនចង់ទប់ទល់នឹងប្រទេសចិននោះទេខ្ញុំគ្រាន់តែចង់បញ្ជាក់ច្បាស់នៅទំនាក់ទំនងមិត្តភាពជាមួយនឹងប្រទេសចិនតែប៉ុណ្ណោះប្រធានាធិបតីអាមេរិកលោកโจไบเดนបានចុះកិច្ចព្រមព្រៀងជាមួយវៀតណាមលើឧបករណ៍អេឡិចត្រូនិកសេមីកុនដាក់ទ័រនិងរ៉ែខណៈដែលវៀតណាមបានលើកកម្ពស់ទំនាក់ទំនងជាម
សហរដ្ឋអាមេរិកឲ្យប្រហាក់ប្រហែលនឹងទំនាក់ទំនងរវាងវៀតណាមនិងរុស្ស៊ីនិងវៀតណាមជាមួយប្រទេសចិនវៀតណាមហាក់ដូចជាចង់រក្សាតុល្យភាពនៃទំនាក់ទំនងទាំងនេះដោយសារតែមេរៀនពីអតីតកាលសហរដ្ឋអាមេរិកដែលធ្លាប់មានប្រវត្តិអតីតកាលដ៏ជូរចត់ជាមួយវៀតណាមបានព្យាយាមជំរុញការកសាងទំនាក់ទំនងរបស់ខ្លួនយ៉ាងខ្លាំងក្លាក្នុងរយៈពេលជាច្រើនខែកន្លងមកនេះគ្រាបានមើលឃើញថាសន្ទុះផលិតរបស់វៀតណាមគឺជាប្រទេសតែគន្លឹះមួយក្នុងយុទ្ធសាស្ត្ររបស់ខ្លួនក្នុងការធានាខ្សែសង្វាក់ផ្គត់ផ្គង់សកល
ចេញពីហានិភ័យដែលតាក់ទងនឹងប្រតិចិនដំណើរទស្សនកិច្ចរបស់លោក Joe Biden គឺប្រមាណកន្លះសតវត្សកន្លងមកបន្ទាប់ពីចំនួនអតីតកាលសម័យសង្គ្រាមត្រជាក់ដោយយូនិងខូខើដែលអនុសាវរីយ៍ដោយយូចត់នោះបានបន្សល់ទុកជាមេរៀននៃប្រវត្តិសាស្ត្រនៅកន្លែងដែលលោក Joe Biden ធ្វើទស្សនកិច្ចក្មេងៗសិស្សសាលាត្រូវគេឃើញលើកដៃក្រវីទង់ជាតិអាមេរិកគ្រាដែលកងឆ្មាំកិត្តិយសកាន់កំភ្លើងវែងដើរព្យុហយាត្រាស្វាគមន៍ដំណើររបស់ប្រធានាធិបតីអាមេរិករូបនេះអគ្គលេខាធិការបកកុម្មុយនីសវៀតណាមលោកវៀងភូជុងលោកបានថ្លែងសន្ទរកថាចាប់អារម្មណ៍President Joe Biden and I on behalf of លោកវៀងភូជុងបានថ្លែងថាខ្ញុំនិងលោកប្រធានាធិបតី Joe Biden ក្នុងនាមនៃប្រទេសទាំងពីរបានសម្រេចលើការចេញសេចក្តីថ្លែងការណ៍រួមដើម្បីបង្កើនទំនាក់ទំនងរវាងវៀតណាមនិងសហរដ្ឋអាមេរិកคล้ายទៅជាប្រទេសនៃទំនាក់ទំនងដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដើម្បីកិច្ចសហប្រតិបត្តិការសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពលោក Joe Biden បានថ្លែងក្នុងឱកាសនោះក៏សម្គាល់ពីការបោះជំហានឆ្ពោះទៅរកភាពប្រសើរឡើងនៃទំនាក់ទំនងរវាងប្រទេសទាំងពីរលោកប្រធានាធិបតីអាមេរិកបានថ្លែងថាយើងអាចតាមដានការរីកចម្រើនរយៈពេល50ឆ្នាំរវាងប្រជាជាតិរបស់យើងពីចំនួនរហូតដល់ការធ្វើឲ្យមានភាពប្រក្រតីឡើងវិញរហូតដល់ស្ថានភាពកើនឡើងថ្មីៗនេះតាមទៀតលោក Joe Biden បានប្រាប់អ្នកសារព័ត៌មាននៅក្រៅកិច្ចប្រជុំក្នុងក្រុងហាណូយរួចមកនោះថាភាពជាដៃគូជាមួយវៀតណាមគឺជាផ្នែកមួយនៃការជំរុញរបស់រដ្ឋបាលអាមេរិកដើម្បីបង្ហាញដល់ដៃគូ Indo-Pacific របស់យើងនិងពិភពលោកសហរដ្ឋអាមេរិកគឺជាប្រជាជាតិ Pacific ដែលយើងនឹងមិនទៅណាពីទីនេះឡើយប្រទេសវៀតណាមកំពុងស្វែងរកទំនាក់ទំនងដ៏ត្រជាក់ពីរវាងក្រុង Washington ផងនិងពីក្រុង Pekang នៃប្រទេសចិនផងគណៈដែលក្រុមហ៊ុននាំចេញបច្ចេកវិទ្យានិងវាយនភ័ណ្ឌវៀតណាមស្វែងរកការឈរជើងរបស់ខ្លួនលើទីផ្សារនៅក្នុងការប្រកួតប្រជែងអន្តរជាតិដើម្បីក្លាយជាមជ្ឈមណ្ឌលផលិតកម្មដែលមានតម្លៃទាបមន្ត្រីការទូតបាននិយាយថាបន្ទាប់ពីដំណើរទស្សនកិច្ចរបស់មេដឹកនាំសហរដ្ឋអាមេរិកនេះរួចនឹងមានមន្ត្រីជាន់ខ្ពស់ពីប្រទេសចិនឬអាចទាំងដំណើរទស្សនកិច្ចរបស់មេដឹកនាំចិនលោកស៊ីជីនពីងទៅធ្វើទស្សនកិច្ចក្នុងប្រទេសវៀតណាមថែមទៀតក្នុងប៉ុន្មានថ្ងៃឬប៉ុន្មានសប្តាហ៍ខាងមុខនេះក្នុងពេលដែលវៀតណាមកំពុងរក្សាទំនាក់ទំនងល្អរវាងប្រទេសមហាអំណាចទាំងពីរទាំងចិននិងសហរដ្ឋអាមេរិកមន្ត្រីការទូតបរទេសបានថ្លែងថាវៀតណាមក៏ព្យាយាមរក្សាទំនាក់ទំនងល្អរបស់ខ្លួនជាមួយនឹងប្រទេសរុស្ស៊ីផងដែរទំនាក់ទំនងដ៏យូរអង្វែងរបស់វៀតណាមជាមួយនឹងរុស្ស៊ីបានប្រឈមមុខនឹងតេស្តសាកល្បងជំវិញសង្គ្រាមនៅអ៊ុយក្រែនវៀតណាមក៏មានកិច្ចពិភាក្សាជាមួយរុស្ស៊ីកន្លងមកលើកិច្ចព្រមព្រៀងផ្គត់ផ្គង់អាវុធថ្មីថ្មីដែលនឹងអាចបង្កឲ្យមានការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកសេចក្តីរាយការណ៍សារព័ត៌មានបរទេសបានបង្ហាញនូវឯកសារកិច្ចពិភាក្សាសម្រាប់ការផ្តល់អនុទានដែលរុស្ស៊ីនឹងពង្រីកទៅប្រទេសវៀតណាមដើម្បីទិញគ្រឿងសព្វាវុធធុនធ្ងន់រួមទាំងមីស៊ីលប្រឆាំងនាវាអាវុធប្រឆាំងយន្តហោះនិងអាវុធប្រឆាំងនាវាមួយទឹកនិងឧទ្ធម្ភាគចក្រប្រព័ន្ធមីស៊ីលប្រឆាំងយន្តហោះនិងយន្តហោះចម្បាំងជាច្រើនទៀតក្នុងចំណោមឯកសារទាំងនោះរួមមានសម្បត្តិមួយផ្ញើការពីខែឧសភាដោយនាយករដ្ឋមន្ត្រីវៀតណាមលោកផាមីងជីងទៅកាន់រដ្ឋាភិបាលរុស្ស៊ីដែលបានបង្ហាញចំណាប់អារម្មណ៍ចំពោះកិច្ចព្រមព្រៀងថ្មីដែលអាចធ្វើទៅបានរវាងប្រទេសទាំងពីរមន្ត្រីយោធាវៀតណាមម្នាក់បានបញ្ជាក់ពីភាពពិតនៃលិខិតទាក់ទងទាំងនោះនិងបញ្ជាក់ការចរចាដើម្បីផ្តល់អន្តរជាតិថ្មីចំនួន 8,000 លានដុល្លារដើម្បីទិញគ្រឿងសព្វាវុធធុនធ្ងន់ពីរុស្ស៊ីអ្នកនាំពាក្យក្រសួងការបរទេសវៀតណាមនៅមិនទាន់បានឆ្លើយតបទៅនឹងសំណើជាច្រើនសម្រាប់ការធ្វើអត្ថាធិប្បាយលើឯកសារដែលបង្ហាញថាក្រុងមូស្គូបានជំរុញជាច្រើនខែសម្រាប់កិច្ចព្រមព្រៀងប្រាក់កម្ចីដែលឆ្លងកាត់ការដាក់ទណ្ឌកម្មរបស់លោកកងលិចលើទីក្រុងមូស្គូនោះឡើយ
ទោះជាយ៉ាងណាក៏ដោយរដ្ឋាភិបាលវៀតណាមត្រូវគេរាយការណ៍ថាក៏កំពុងពិភាក្សាស្រដៀងគ្នានេះជាមួយក្រុមហ៊ុនផ្គត់ផ្គង់សព្វាវុធជាច្រើនក្នុងនោះមានសហរដ្ឋអាមេរិកផងដែរហើយក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះទៀតវៀតណាមត្រូវគេរាយការណ៍ថាក៏បានចូលរួមក្នុងកិច្ចប្រជុំការវិជិត្រកម្រិតខ្ពស់ជាមួយមន្ត្រីកម្ពុជារុស្ស៊ីផងដែរអនុប្រធានទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកលោក John Finer លោកបានប្រាប់នាយកព័ត៌មានកាលពីថ្ងៃអាទិត្យគណៈកម្ពុជាធ្វើដំណើរតាមយន្តហោះជាមួយលោក Joe Biden ទៅកាន់ប្រទេសវៀតណាមថាការបង្កើនសហប្រតិបត្តិការរវាងសហរដ្ឋអាមេរិកនិងវៀតណាមនឹងរួមមានទំហំកញ្ចប់សន្តិសុខថែមទៀតលោកបានថ្លែងបន្តថាក្នុងជំហានទស្សនកិច្ចទៅវៀតណាមក្នុងពេលនេះគេមិនទាន់មានកញ្ចប់នៃកិច្ចព្រមព្រៀងអាវុធដើម្បីត្រូវប្រកាសនៅឡើយទេប៉ុន្តែលោកបញ្ជាក់ថាសហរដ្ឋអាមេរិកនិងដៃគូរបស់ខ្លួនអាចផ្ដល់ជំនួយដល់វៀតណាមដើម្បីធ្វើពិពិធកម្មចេញឆ្ងាយពីការប្រកួតប្រជែងយោធារបស់រុស្ស៊ីសម្ដៅនោះត្រូវមន្ត្រីអាមេរិកបាននិយាយថាវៀតណាមបានពេញចិត្តនឹងព្រមព្រៀងការទទួលយកលោក John Finer បានបញ្ជាក់ថាសម្ដៅនោះនឹងជួយវៀតណាមដើម្បីកាត់បន្ថយការពឹងផ្អែកយោធាលើរដ្ឋាភិបាលក្រុងមូស្គូដំណើរទស្សនកិច្ចរបស់លោក Joe Biden ក្នុងប្រទេសវៀតណាមបានធ្វើឡើងនៅពេលដែលទំនាក់ទំនងពាណិជ្ជកម្មនិងការវិនិយោគទ្វេភាគីកំពុងតែកើនឡើងហើយចំនួនទឹកដីដ៏រ៉ាំរ៉ៃរវាងវៀតណាមនិងចិនក៏បានឡើងកំសួលកម្ដៅនៅក្នុងសមុទ្រចិនខាងត្បូងផងទៀតក្រុមហ៊ុនអាកាសចរវៀតណាមត្រូវគេរំពឹងថានឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងដំបូងដើម្បីទិញយន្តហោះ Boeing 737 Max ប្រមាណ50គ្រឿងក្នុងកិច្ចព្រមព្រៀងដែលមានតម្លៃ $100,000,000អាមេរិកមន្ត្រីអាមេរិកបាននិយាយថាក្នុងដំណើរទស្សនកិច្ចនេះគ្រឿងអេឡិចត្រូនិក Semiconductor គឺជាចំណុចស្នូលនៃផែនការសកម្មភាពដែលត្រូវបានអនុម័តក្នុងអំឡុងដំណើរទស្សនកិច្ចរបស់លោក Joe Bidenរដ្ឋាភិបាលសហរដ្ឋអាមេរិកមានប្រាក់ទុន$100,000,000ក្នុងមួយឆ្នាំសម្រាប់រយៈពេល5ឆ្នាំដែលមាននៅក្រោមច្បាប់ Chips ដើម្បីគ្រប់គ្រងដល់ខ្សែសង្វាក់ផ្គត់ផ្គង់ Semiconductor នៅទូទាំងពិភពលោកមន្ត្រីអាមេរិកបាននិយាយថាមួយភាគធំនៃការបណ្ដាក់ទុនរបស់វានោះនឹងអាចទៅប្រទេសវៀតណាមក្នុងដំណើរទស្សនកិច្ចរបស់លោក Joe Biden នេះទៀតការបណ្ដុះបណ្ដាលកម្មករជំនាញក៏ជាផ្នែកនៃកិច្ចព្រមព្រៀងនេះផងដែរដោយសារតែវៀតណាមប្រឈមនឹងកង្វះខាតវិស្វករដ៏ធំនៅក្នុងវិស័យបន្ទះឈីបបញ្ហាសំខាន់មួយទៀតគឺការពង្រឹងខ្សែសង្វាក់ផ្គត់ផ្គង់នៃសារធាតុរ៉ែសំខាន់ៗជាពិសេសរ៉ែកម្រដែលវៀតណាមមានប្រាក់បញ្ញើច្រើនជាងគេលើពិភពលោកបន្ទាប់ពីប្រទេសចិនបញ្ហាសិទ្ធិមនុស្សនៅតែជាបញ្ហាចម្រូងចម្រាសដោយមន្ត្រីសហរដ្ឋអាមេរិកតែងតែរិះគន់រដ្ឋាភិបាលក្រុងហាណូយចំពោះការចាប់ដាក់គុកសកម្មជននិងរារាំងសេរីភាពនៃការបញ្ចេញមតិដំណើរទស្សនកិច្ចរបស់លោក Joe Biden ក្នុងពេលនេះត្រូវគេឃើញថាបានទទួលការពេញចិត្តជាខ្លាំងពីរង្វង់សំណាក់ពលរដ្ឋវៀតណាមដោយរំពឹងថានឹងជួយជំរុញដំណើរការសេដ្ឋកិច្ចវៀតណាមកាន់តែខ្លាំងឡើងថែមទៀតថ្លែងនៅក្នុងសន្និសីទកាសែតមួយនៅប្រទេសវៀតណាមលោក Joe Biden បានហៅសេដ្ឋកិច្ចអាមេរិករបស់ខ្លួនឯងថាជាសេដ្ឋកិច្ចដ៏ខ្លាំងបំផុតនៅទូទាំងពិភពលោកលោកបានប្រាប់អ្នកសារព័ត៌មានថាកំណើនសេដ្ឋកិច្ចរបស់ប្រទេសចិនកំពុងធ្លាក់ចុះដោយសារតែសេដ្ឋកិច្ចពិភពលោកចុះខ្សោយក៏ដូចជាគោលនយោបាយរបស់ចិនប៉ុន្តែលោកមិនបានបញ្ជាក់ថាតើគោលនយោបាយណាមួយនោះទេលោក Biden បានហៅស្ថានភាពសេដ្ឋកិច្ចរបស់ប្រទេសចិនថាជាវិបត្តិដោយលើកឡើងពីបញ្ហានៅក្នុងវិស័យអចលនទ្រព្យនិងការអត់ការងារធ្វើរបស់យុវជនមានកម្រិតខ្ពស់លោក Biden បាននិយាយថាគោលការណ៍មួយនៃគោលការណ៍គម្រោងសេដ្ឋកិច្ចរបស់លោក Xi Jinping មិនបានដំណើរការទាល់តែសោះនៅពេលនេះលោកបានថ្លែងបញ្ជាក់នៅជំហររបស់លោកចំពោះប្រទេសចិនដោយនឹងមិនលក់សម្ភារៈរបស់សហរដ្ឋអាមេរិកដល់ប្រទេសចិននោះឡើយលោក Joe Biden បានថ្លែងថាយើងមិនចង់បំបែកទំនាក់ទំនងរបស់យើងពីប្រទេសចិនទេអ្វីដែលសហរដ្ឋអាមេរិកនឹងមិនធ្វើចំពោះចិន
គឺនឹងបានលក់សម្ភារៈដល់ប្រទេសចិនដែលនឹងបង្កើនសមត្ថភាពផលិតអាវុធនុយក្លេអ៊ែរកាន់តែច្រើនគ្រាដែលពួកគេកំពុងធ្វើសកម្មភាពក្នុងកិច្ចការពារប្រទេសដែលផ្ទុយនឹងអ្វីដែលមនុស្សភាគច្រើនបានមើលឃើញនិងចាត់ទុកជាការអភិវឌ្ឍវិជ្ជមានក្នុងវិស័យការពារជាតិក្នុងតំបន់នោះលោក Joe Biden បានថ្លែងបញ្ជាក់ចុងក្រោយទៀតថាយើងមិនព្យាយាមធ្វើបាបចិននោះទេ